Okay សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីហើយជួបជាមួយខ្ញុំបានហើយគឹមហុងដែលជា content creator ដែលបង្កើតនៅមេរៀនរាល់ថ្ងៃនេះដាក់នៅលើ YouTube ពី Steam Channel កុំឲ្យអ្នកទាំងអស់គ្នាថាឮតែសំឡេងតែមិនដែលបានស្គាល់អញ្ចឹងបន្តិចទៀតយើងនឹងបានស្គាល់ហើយបន្តិចទៀតយើងនឹងបានឃើញមុខគ្នាអូខេនិយាយលេងទេអូខេអញ្ចឹងដើម្បីធ្វើការ install នៅកម្មវិធី WeChat ដំបូងអ្នកទាំងអស់គ្នាត្រូវមាននៅ file WeChat ហើយចំពោះ file នេះដែរអ្នកទាំងអស់គ្នាអាចរកបាននៅក្នុងក្រុម KOOMPI community ឬក៏ channel KOOMPI announcement ហើយចាំខ្ញុំ copy file ហ្នឹងដាក់ចូល link នៅក្នុង caption របស់យើងប្រសិនបើបងប្អូនដែលគាត់អត់ទាន់មានជាសមាជិកនៅក្នុង KOOMPI community ប៉ុន្តែដើម្បីខ្លាចទៅជាសមាជិក KOOMPI community គឺអត់មានអីពិបាកទេអ្នកទាំងអស់គ្នាគ្រាន់តែចូលទៅកាន់ Telegram កន្លែង search ហ្នឹងរួចវាយពាក្យថា KOOMPI announcement ឬក៏ t.me/kompicom ក៏បានដែរអូខេអញ្ចឹងអ្នកទាំងអស់គ្នាត្រូវមាន file មួយអញ្ចឹងខ្ញុំចូលទៅកាន់ KOOMPI announcement អូខេអញ្ចឹងនេះគឺជាកម្មវិធី WeChat អ្នកទាំងអស់គ្នាធ្វើការ install មកអូខេអ្នកទាំងអស់គ្នានៅពេលនេះ file wechat.zst របស់យើងគឺត្រូវបានធ្វើការ install ចេញពី Telegram រួចហើយអញ្ចឹងអ្នកទាំងអស់គ្នាមិនបាច់ធ្វើអ្វីវែងឆ្ងាយទេគ្រាន់តែយើងធ្វើការ copy នៅ command line ទាំងវងកញ្ចក់បើកនិងវងកញ្ចក់បិទបន្ទាប់មកអ្នកទាំងអស់គ្នាធ្វើការ copy វាមកហើយរឿងបន្ទាប់គឺអ្នកទាំងអស់គ្នាត្រូវចូលមកកាន់ console រួចអ្នកទាំងអស់គ្នា paste នៅ command line ដែលអ្នកទាំងអស់គ្នាបាន copy មិញបន្ទាប់មកយើង press ទៅលើប៊ូតុង enter អញ្ចឹងយើងវាយនៅ password កុំព្យូទ័ររបស់អ្នកទាំងអស់គ្នា enter យើងត្រូវការវាយអក្សរ Y ធំហើយយើង enter អញ្ចឹងរឿងមួយទៀតដែលខ្ញុំចង់ប្រាប់ទៅកាន់អ្នកទាំងអស់គ្នាសម្រាប់ការ install WeChat អ្នកទាំងអស់គ្នាត្រូវតែធ្វើការ update កុំព្យូទ័ររបស់អ្នកទាំងអស់គ្នាឲ្យហើយជាមុនសិនទៅយើងធ្វើការដំឡើងនៅកម្មវិធី WeChat វាមិនជួបទៅនឹងបញ្ហាផ្សេងៗឬក៏បញ្ហា error ទៅលើថង package ឬក៏ command ណាមួយដោយយើងអត់ដឹងឬក៏យើងអត់បានធ្វើការ update វាជាមុនហ្នឹងអញ្ចឹងជៀសវាងនៃការខាត់ពេលវេលារបស់អ្នកទាំងអស់គ្នាគឺត្រូវតែ update កុំព្យូទ័ររបស់អ្នកទាំងអស់គ្នារួចរាល់បន្ទាប់មកអ្នកទាំងអស់គ្នាត្រូវតែធ្វើការ install កម្មវិធីនេះតាមអ្វីដែលខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នានៅក្នុងវីដេអូមួយនេះអញ្ចឹងបើសិនជាអ្នកនរគ្នាធុញទ្រាន់នៅក្នុងការរងចាំសូមធ្វើការ stop ហើយយើងអូសទៅមុខទៀតទៅគេលោអូខេអ្នកទាំងអស់គ្នានៅពេលនេះកម្មវិធី WeChat របស់យើងគឺធ្វើការ install បានដោយជោគជ័យអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមានបញ្ហាផ្សេងៗទាក់ទងជាមួយនឹងការដំឡើងកម្មវិធី WeChat នេះអ្នកទាំងអស់គ្នាអាចធ្វើការ comment ខាងក្រោមឬក៏អាចធ្វើការទាក់ទងទៅក្នុងក្រុម KOOMPI community អ្នកទាំងអស់គ្នាអាចសួរបានគ្រប់ពេលវេលាគ្រប់រាល់សំណួរដែលអ្នកទាំងអស់គ្នាមិនអាចដោះស្រាយចេញជាមួយនឹង KOOMPI ឬក៏ KOOMPI OS អូខេអញ្ចឹងបន្ទាប់ពីធ្វើការ install នៅលើ terminal របស់យើងបានជោគជ័យអញ្ចឹងអ្នកទាំងអស់គ្នាចូលមកកាន់ logo KOOMPI រួចវាយពាក្យថា WeChat អញ្ចឹងនេះគឺជាកម្មវិធី WeChat យើង click ទៅលើវាបន្តមកយើងរងចាំអូខេអញ្ចឹងវាត្រូវការឲ្យអ្នកទាំងអស់គ្នាធ្វើការ install អញ្ចឹងយើង click ពាក្យថា installអញ្ចឹងវាកំពុងតែធ្វើការ install ឲ្យអ្នកទាំងអស់គ្នាសូមអ្នកទាំងអស់គ្នាធ្វើការរងចាំមួយសន្ទុះទៅអូខេអញ្ចឹងវា load មកដាក់ថា install WeChat យើង click ទៅលើ install WeChat អូខេអញ្ចឹងយើង install បានជោគជ័យយើងចង់ដំណើរការវាយើង click ពាក្យ run
អូខេអញ្ចឹងនេះគឺជាកម្មវិធី WeChat ដែលអ្នកនរគ្នាអាចធ្វើការ scan QR code ដើម្បីធ្វើការ login ជាមួយនឹងកុំព្យូទ័រឬក៏ទូរស័ព្ទដៃរបស់អ្នកទាំងអស់គ្នាបានអូខេអញ្ចឹងនៅក្នុងវីដេអូនៃការ install WeChat នេះគឺយើងបញ្ចប់តែប៉ុណ្ណឹងអរគុណចំពោះការតាមដានវីដេអូមួយនេះរបស់អ្នកទាំងអស់គ្នា